ប្រទេសស្រីលង្កាទៅទူးចសារជាថ្មីម្ដងទៀតឲ្យប្រទេសម្ចាស់បំណុលធំៗបាទគឺចិនហើយនឹងឥណ្ឌាបាទជួយកាត់បន្ថយការសងបំណុលដែលខ្លួនបានជំពាក់វាន់កកនោះបាទធនីកេកណ្ដានៃប្រទេសស្រីលង្កាបានទៅទူးដលបាទប្រទេសចិនហើយនឹងប្រទេសឥណ្ឌានឹងដែលជាម្ចាស់បំណុលដ៏ធំរបស់ខ្លួនឲ្យឆាប់សម្រេចការកាត់បន្ថយបំណុលដើម្បីជាការបើកផ្លូវឲ្យប្រទេសដែនកោះមួយនេះមានលទ្ធភាព តួលចំនួន2មូលធិបារបិយវធអន្តជាតិហៅកថា IMF នឹងអាចបំពេញកាតព្វកិច្ចក្នុងការចាប់ផ្ដើមសងបំណុលឡើងវិញបាទហើយលើវិញទៀតទៀតការឆັບសម្រាប់จัดរឿងបំណុលមួយនេះដែរនឹងផ្ដល់ផលប្រយោជន៍បាទនឹងវិជ្ជមានណាស់បាទទាំងភាគីម្ចាស់បំណុល នឹងដល់ប្រទេសស្រីលង្កាខ្លួនឯងនឹងដែលបានត្រាំត្រែងមកក្នុងមសំណលវណ្កកអស់រយៈពេលជាច្រើនឆ្នាំមកហើយពលគឺយ៉ាងហោចណាស់បើស្រីលង្កាអាចស្ដារមុខមាត់ប្រទេសជាតិឡើងវិញបានកុំអោយបាក់ផុងក្នុងវិបត្តការតែជ្រើទៅជ្រើទៅបាទនេះទៅតាមការជិះផ្សាយដោយសារព្រមៀន PPC បាទលើនេះក្រុមការិយាល័យសារព្រមៀន Digital Cambodia News លម្អិតលឿនរឿងរ៉ាវនេះដូចតទៅបាទ លោកណាន់ដារវារ៉ាសិញទេសាភិបាលធានីគាកម្ពុជាស្រីលង្កាបាននិយាយថាប្រសិនបើការសម្រេចកាត់បន្ថយបំណុលធ្វើបានលឿននោះវានឹងផ្ដល់ផលប្រយោជន៍ដល់គ្រប់ភាគីតែម្ដងទាំងម្ចាស់បំណុលនិងកូនបំណុលលោកបញ្ជាក់ថាប្រទេសរបស់លោកមិនចង់ឲ្យស្ថានភាពបែបនេះនៅអស់បំណុលយូរទៅទៀតឡើយព្រោះគឺมันឲ្យទទួលបានជំនួយពី IMF និងมันឲ្យបំពេញកាតព្វកិច្ចសងបំណុលបានត្រង់តាមប៉ះពាល់ដល់ទំនុកចិត្តអ្នកវិនិយោគកាន់តែខ្លាំង គួចម្រាបថា IMF នឹងមិនបញ្ចេញកញ្ចប់សាច់ប្រាក់ចំនួន100%បាចិនក្នុងឥណ្ឌាមិនប្រងកាត់បន្ថយបំណុលរបស់ស្រីនាងកាទេនោះគណៈកាផ្ដោកម្ចីរបស់ក្រុងពេកកាំងទៅស្រីនាងកាថាត់ក្នុងរង្វង់ទឹកប្រាក់7000ពាន់ដុល្លារចំណីឥណ្ឌាប្រហែល1000ពាន់ដុល្លារបើតាមទេសាភិបាលធនាគារកណ្ដាលដុល្លារកាត់បន្ថយបំណុលពីប្រទេសម្ចាស់បំណុលទាំងពីរអាចធ្វើទៅបាននឹងត្រមចុងខែមករានេះ ប៉ុន្តែវាអាស្រ័យទៅលើភៀកគីពែព័ន្ធដតៃទៀតដែលជាម្ចាស់បំណុលក្នុងការយល់ព្រមឬអត់តែប៉ុណ្ណោះទេសាភិបាលរូបនេះបានថែមថាប្រទេសស្រីលង្កាបានផ្ដល់ព័ត៌មានឲ្យទៅពួកគេទាំងអស់នៅអ្វីដែលពួកគេត្រូវការគណៈរដ្ឋាភិបាលទីក្រុងកូឡុំបូរងចាំតែចម្លើយនឹងការអនុវត្តតាមលក្ខខណ្ឌទៀមទាប៉ុណ្ណោះស្រို့ជំរាបថាធនធានគីពិភពលោកបានព្យាករសេដ្ឋកិច្ចប្រទេសដែលមានប្រជាជនច្រៀង22លានអ្នកមួយនេះថាបានធ្លាក់ចុះដល់9.2%ក្នុងឆ្នាំ2022 ហើយ nó បន្តធ្លាក់ចុះ4.2%នៅឆ្នាំ2023នេះនៅចំពោះមុខវិបត្តិសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរក្នុងប្រវត្តិសាស្ត្រនេះកម្មវិធីស្បៀងអាហារពិភពលោកបានប៉ាន់ប្រមាណថាប្រជាជនស្រីឡង្ការប្រមាណ8លាននាក់ឬស្មើនឹងប្រមាណ1ភាគ3ទៅហើយនៃប្រជាជនសរុបក្នុងជួរប្រទេសអសន្នដឹកស្បៀងអាហារពិសេសនៅរុណឺតាមទីជនបទគួររំលឹកដែរថាការពិខែដុល្លារកំណងទៅរដ្ឋាភិបាលស្រីឡង្ការបានចាប់ផ្ដើមចរចាជំហានដំឡើង ជាមួយភាកីចិនអំពីរឿងបំណុលនេះដែលជាជំហានដ៏សំខាន់មួយស្របទៅតាមការណែនាំរបស់មុននិធិរូបិយវត្ថុអន្តរជាតិ IMF ក្នុងការឈានទៅទទួលបានថាវិកាសង្គ្រោះសេដ្ឋកិច្ចដែលមានតម្លៃ73ពាន់លានដុល្លារពីស្ថាប័នហិរញ្ញវត្ថុពិភពលោកមួយនេះប៉ុន្តែលទ្ធផលនៃការចរចានេះមិនត្រូវបានគំរាមដូចឡើយយោងតាមដំណេីក្រសួងសេដ្ឋកិច្ចស្រីលង្កាបង្ហាញថាកត្រុំចុងខែមិถุนាឆ្នាំ2022បំណុលសាធារណៈរបស់ប្រទេសមួយនេះ មានដល់ទៅ122%នៃប្រតពតក្នុងស្រុកសរុបក្នុងនោះចិនជប៉ុននិងឥណ្ឌាគឺជាម្ចាស់បំលធំធំទាំង3ដោយប្រទេសចិនដំណាងឲ្យ52%នៃបំលសរុបបន្តមកគឺជប៉ុន20%និងឥណ្ឌា12%